តាឥឡូវបានឈប់មើលយើងដោប្រធានបទអារឿងអកស្ដាន់នឹងចាញ់ដាក់រឿងកម្មវិធីនិយាយដោដោដោតែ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 ងាយនឹងតាំងទៅមួយប៉ងណាអត់ទេដូចលេងចង់ទៅវិញឯងបងចិត្តតែនឹកឃើញថាចាស់ផ្ទះគេដូចចំណុចទេបើសិនទីគេចង់ឲ្យយើងទៅគេមិនអញ្ជើញយើងផ្ទាល់ហើយហើយណាមួយមកនៅយូរហើយមិនដឹងដាក់ខោស៊ីទេអត់តាំងទេអាតែតែអត់ទៅតែនេះបន្តណាគេតែនេះមានតែគូតែមួយតែតែមួយហ្នឹងអូទៅម្នាក់ឯងទៅអត់ទេហេឈប់តែនេះតែកោតតហេមានវីអូដែរស្រាប់ធ្វើអីកាត់ជាតិជាតិបងទៅទៅបងទៅទៅមួយបងតាឡើយទៅបងទៅទៅបងមកដល់ចង់ទៅគេគេស្ដីអាចគេវិនិយោគតុំតុំណាគេណែអូទីតុំតុំណាឥឡូវចង់ទៅមែនហ្នឹងបាទគេហ្វ្រីមែនគេហ្វ្រីតាគេហ្វ្រីបងលុយណាអូមកអ្នកជិតខាងយើងយើងអូផ្ទះតបនេះអត់ទៅឥឡូវចាតឡើងខ្ញុំទៅមកបើឲ្យទៅខ្ញុំទៅឥឡូវចាខ្ញុំសម្រាប់ចិត្តហើយឯងបាទបាទដឹងស្លៀកពាក់អីចាខ្ញុំទៅឯងអូតែខ្ញុំដឹងតែទៅអត់បានទេណាអាយចាំទេតែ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 អេទៅទៅកុំឲ្យអូននឹងវាយំតែខ្ញុំដឹងចិត្តតែទៅសួនចាក់ផ្ទះនៅតែតែសួនអ្នកគ្រប់គ្រងផ្ទះនៅគ្រប់គ្រងផ្ទះឯងក៏ផ្ទះគេហ្នឹងគេគេក៏ដែរគេមានអត់ឲ្យទៅខ្ញុំអត់បានទៅអត់ឲ្យទៅដែរមកអោបតែទៅទៅបំតែទៅទៅទៅបំតែណាខ្ញុំគិតថាលាទៅមុនទៅរោជួសំលៀកបំពាក់គេឲ្យទាន់សម័យគេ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 ធ្វើឡើងជប់លៀងផ្ទះគេហ្នឹងចឹងពូទៅដែរខ្ញុំទៅដែរខ្ញុំទៅដែរអោមឲ្យទៅតែបងតែអត់ឲ្យទៅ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 បាទទៅអេទៅណាទៅទៀតតាមទៅមួយទៅទៅមកអោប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 ទៅទៅមកអោបអោបអោបទៅមុនហើយបាទអោបបាទទៅរោជួលសំលៀកបំពាក់គេធ្វើគេកាខ្ញុំចោលគេមិនកើតទេពួកគេអត់ប្រាប់មកម៉ាត់ផងនឹងចោលមិនកើតខ្ញុំអត់ចិត្តងងើយកុំទៅចោលគេបាទទៅណាណាណាទីហៅគាត់គាត់មកខ្លួនឯងនោះអត់លឺកថាទេហើយកម្មទីនោះគេអត់ហៅគាត់នោះគាត់គាត់ទៅអូចាំគេថាគេអត់ប្រកាន់ណីតែគេអត់ប្រកាន់គាត់ទៅដើរគាត់ទៅទៅហើយកម្មទីនោះហៅសរសៃស្អាតនេះមុខដូចខ្ញុំអត់អត់ហៅគេទៅឲ្យកូនកម្មទីគេទេតែចឹងងាយនឹងផងតាមណាចាហើយតែងពាក់ឲ្យពួកអីតែនេះពាក់ឲ្យទៅនាយយើងគូណែហ៎បាត់ទេហ៎បាត់ទេទៅបាត់បានទាំងបងនៅផ្លាស់អើមួយតិចតិចអត់អេអូផ្លាស់អើគេស្រីអីប្រុសទៅទៅចង់ពាក់ឲ្យដូចនាអត់មានអីពាក់ផងនេះគ្រាន់តែស្រាប់ទៅហ្នឹងអើបែរចង់ញ៉ាំលេងហ្នឹងណាថាលេងចឹងចឹងតែនេះទៅទៅណាចាបានកុំភ័យណាទូបនាងងាយហ្នឹងណាចាតែនេះអោបតិចទៀតហ៎អោបទេអោបខ្ញុំបានអាថ្មៅអាតស្អីទេគឺហៅអាខ្មៅហើយមកក៏ចោះភាសាគ្នាតិចយើងភាសាគេបងតែមិនកម្មវិធីហ្នឹងខ្ញុំអត់ចង់ទៅទេតែបើខ្ញុំទៅទៅមកគេហ្វ្រីហ៎លឺតែស្រីស្អាតហ្នឹងមិនចង់ទៅហ៎មែនអត់បាទចាំយូរយូរបានឃើញម្ដងហ៎តែគាត់ថាគាត់អ្នកនៅចិត្តទេយើងហ្នឹងមិនដឹងគាត់ធ្វើការអីធ្វើអីហើយស្ងាត់ស្ងាត់មិនខ្មិចទេផ្ទះគេហ្នឹងឃើញដូររហូតឥឡូវមិនយើងឥឡូវយើងកុំឲ្យអស់សង្ស័យទៅហ្មងមកដែរដែរឡាអើទៅចឹងទៅណាទៅចង់ឃើញសកម្មភាពគេស្រីស្រីណាខ្លះធ្វើខ្លួនកុំឲ្យបាក់មុខណាធ្វើមិនគេគេធ្វើអីណាជំនន់ប្រាំងអីឥឡូវធ្វើខ្ញុំមកទៅហេធ្វើមកឲ្យបាក់មុខក៏លោខ្ញុំធ្វើខ្លួនអីវាបាក់មុខដឹងឯងញន់ប្រាំងមែនអឺជុកគ្នាល្ងាចបាទអូធ្វើខ្លួនទៅកម្មវិធីមកអូឆ្ងាត់ឈឹងរត់តុកគួយគ្នាកម្មវិធីគេស៊ីគេចែកមកហូបឡើយអាយអាវទៅគួយគិតមិនអីអាចណាគិតមកបាត់តែនេះទៅលួចបាត់តែតែផ្លាស់អាហ្នឹងហ៎មែនតែនេះទៅលួចមើលតែតែអីពាក់អាវពណ៌អីតែនេះជាអាវពណ៌ហ្នឹងដែរអត់តែនេះអើយតិចតិចគេមកជៀបចំឡើងហ្នឹងចៃអូជំរាបសួរបងមកជើញចោលសិនមកបងនេះបាទចាចង់ទៅ
ចូលហើយចូលហើយនឹងអីហើយអូមិនទៀតចូលចូលកប់ម៉េចមកគ្នាប្រហែលអ្នកដែរប្រហែល2នាទីអូអញ្ចឹងមិនអាចចូលជីតកហ្មងបងព្រោះអីមកហូបនៅក្នុងថ្ងៃនេះគឺ150មុខបងហើយបើសិនជាភេសជ្ជៈវិញបងហើយខ្ញុំនិយាយមែនគឺច្រើនកែ500កែបងគឺអត់ទទួលបងអញ្ចឹងមកគឺគេហៅថាអត់ឲ្យម៉ៃខ្វះខាតហ្មងហើយជួនចុយថាអ្នកបំរើចុយថាអ្នកបំរើតកមករើអីនេះញ៉ាំម្ចាស់កម្មវិធីមែនខ្ញុំដាក់រៀបចំម្ចាស់កម្មវិធីនៅនឹងហ្មងចាបងចាអញ្ចឹងអញអត់ស៊ីបាយវត្តទៅម៉េចអាអញរត់ដល់ស៊ីបាយវត្តអត់មកតាមវិធីគេតុំណាពូម៉ាក់ពូម៉ាក់តែនេះរៀបចំកម្មវិធីតុំពួកគេអ្នកវិនិយោគតុនណាចាបងតុនណាពូម៉ាក់បងឯងរកស៊ីអីគេខ្ញុំមកដូចអត់មានឃើញដាក់ផ្លាដាក់អីឆ្ងល់ហ្នឹងអូយតែនេះអត់តែនេះអត់ដឹងតែហ្នឹងតែគេថាគេវិនិយោគតុនតុំណាពួកគេមកពីតកែវហ៎នោះឥឡូវខ្ញុំចាំជួបគាត់សួរនាំគាត់ចាំតិចបងចាំតិចគាត់កំពុងតែរៀបចំហ្មងសុខក្រៅឯណាវិញណែមកពីប្រទេសក្រៅស្គុនយើងនេះអូយហើយនិយាយចឹងអូនកាលគេរៀបដាក់តុកដាក់អីឲ្យភ្ញៀវបងឈរចុកជើងគាត់កំពុងធ្វើបងម៉ែអញ្ជើញអង្គុយនឹងនេះសិនណាបងចឹងបងអង្គុយហ្នឹងណាចាបងចាំតិចគេតំណាយលុយតើណាណាអូហើយគេថ្ងៃហ្នឹងអត់ឃើញគេដាក់អីអូក្ដោងអកេះគេតិចទៀតដល់គេមកហ្នឹងហើយបងមកវិញហ្នឹងហើយតិចទៀតគេមកតោះមកអើបងចូលអូខេនៅខាងដែរមិនដែរមាននៅក្នុងប្រទេសរបស់យើងបាទអេបងអើយបាទហើយ Welcome ladies and gentlemen to grand opening yeah the stupasia si wa xia di wa pho tiệt ai mọi អូកម្មវិធីគេលោយតបាយនេះកម្មវិធីបរទេសកម្មវិធីកម្ពុជាយើងខ្មែរមានខ្មែរហើយមានបរទេសផងខ្ញុំស្ដាប់បានមិញឮតែទីដៃជាកិច្ចចំណាំខ្ញុំបានសូមគោរពចំពោះវត្តមានរបស់ជាកិត្តិយសទាំងអស់បាទដែលបានចូលរួមនៅក្នុងកម្មវិធីដ៏អស្ចារ្យនៅក្នុងថ្ងៃនេះហើយខ្ញុំបាទគឺជាពិធីករនិងជាអ្នករៀបចំនៅក្នុងកម្មវិធីដ៏អស្ចារ្យនៅក្នុងថ្ងៃនេះអរតាអរតាមែនហើយប្រហែលជាភ្ញៀវកិត្តិយសទាំងអស់កំពុងតែមានការងឿងឆ្ងល់ថាតើនារីមែននេះជាណាបាទអឺពូម៉ាក់តែនេះពូម៉ាក់តែនេះនេះពូម៉ាក់ហ្នឹងពូម៉ាក់តែនេះហ្នឹងសម្រាប់ថាគាត់គឺជាស្រីស្អាតហើយគាត់គឺមានលក្ខណៈពិសេសជាច្រើនមែនតើដែលបងអូនមិនខ្លាចធ្លាប់ដឹងពីគាត់ពីមុនមកទេចា៎បាទអញ្ចឹងដល់ពេលនេះខ្ញុំបាទសូមណែនាំពីសមត្ថភាពបាទនៅស្រីស្អាតអ្នកនេះគឺគាត់គឺជាម្ចាស់ហាងតែម្ដងបាទបាទអញ្ចឹងគឺនៅពេលនេះគឺយើងនឹងធ្វើការណែនាំបងប្អូនទាំងអស់គ្នាអំពីអ្នកដែលជាម្ចាស់ភាគហ៊ុនធំសម្រាប់ហាងនេះបាទបងប្អូនគាត់ចង់ស្គាល់បាទអញ្ចឹងនៅពេលនេះយើងនឹងស្ដាប់នៅសំឡេងរបស់គាត់ផ្ទាល់ហើយនឹងចង់ដឹងថាតើគាត់មានអារម្មណ៍យ៉ាងណានៅក្នុងថ្ងៃនេះដែលបងប្អូនបានអញ្ជើញមកក្នុងការបើកសម្ពោធហាងរបស់គាត់បាទអញ្ចឹងសូមសំឡេងទៀតអីជឿគាត់មួយបាទហើយអេបងៗខ្ញុំសូមកាត់មួយបងមកហូបកាន់គេយំខ្ញុំអាចតបបានស៊ីដែរអ្ហាតបសិនទៅកម្មវិធីគេនេះសោះណាយូហើយបាទបាទបាទសុំជួយបាទកញ្ញាបាទសុំជួយបាទតែជួយគេច្បាស់គេតិចទៀតហ៎គេតិចទៀតឯងទ្រាំនេះខ្ញុំសូមជម្រាបសួរចាដល់ភ្ញៀវកិត្តិយសទាំងអស់ដែលបានអញ្ជើញមកហាងរបស់នាងខ្ញុំថ្ងៃនេះហើយនាងខ្ញុំពិតជាសប្បាយចិត្តមែនតើដែលមានភ្ញៀវកិត្តិយសទាំងអស់បានអញ្ជើញមកចូលរួមហាងនាងខ្ញុំចាអូនិយាយទៅពីអារម្មណ៍សប្បាយចិត្តរកអីនិយាយអត់មានទេចាហើយនេះពូម៉ាក់នេះពូម៉ាក់នេះពូម៉ាក់តាហាងហ្នឹងពូម៉ាក់តែនេះអូបងចាពូម៉ាក់បាទបាទសុំជួយបាទមានអីបន្តបន្តិចទៀតបាទចាឥឡូវនាងខ្ញុំមានបទចម្រៀងបំបត្តិសម្រាប់ជូនដល់ភ្ញៀវកិត្តិយសទាំងអស់គ្នាណាបាទជាសូមរីស្អបបទចម្រៀងរបស់គាត់ដូចតើបាទសុំជួយបាទជាងឥឡូវហ៎បាទជាងឥឡូវចាយចង់ចាំជឿស្អែកអីបាទបាទធ្វើចាប់ដើមបំនេះយើងជឿហើយយើងយកនំប៉័ងមកហូបបណ្ដោះបណ្ដោះហើយបងតោះអង្គតោះអាគិតរឿងញ៉ាំអូនសំខាន់នឹងតាមភីគេប្រំដំណាកបាទសុំជួយបាទចាំតែពេលហូបតាមគេຕົកមកបាទឬគឺហៅបងចាអូខេតោះរីបាទសុំអូនអូនស្រីអូនខ្លាញ់ស្រាក់ថយតិចថយចាបាទណាបាទអូវាអូនមួយខ្លាញ់ស្រាក់សុំតោះបងសុំតោះហ្នឹងហើយតោះ1 2 3បាទចាអូខេថ្ងៃនេះសบายយ៉ាងណាយោយោបានជួបប្រងឆោមឆាយោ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 ដល់បានហើយខ្លាញ់ស្អកកចាចាតោះលៃមែនពូម៉ាក់លៃមែនដាក់ឲ្យវិញតិចដ
ដោយសារតាស្លេងគ្នាហៀងឈឺកអញ្ចឹងទៅទុកប្រហើពេលយកចាំចាំពេលតបតាមប្រហើពាក់តាទៀតអូអរគុណបាទអញ្ចឹងនេះគឺគ្រាន់តែជាការបង្ហាញខ្លីៗប៉ុណ្ណោះអ្វីដែលល្អមើលបងប្អូនទស្សនិកជនគេមិនដែលបង្ហាញច្រើនទេបាទអាចអាចសាបក្នុងកម្មវិធីយើងអាចសាបសាបដូចទៅទលីអញ្ចឹងបាទបាទអញ្ចឹងគឺគេគ្រាន់តែបង្ហាញសម្លេងតិចតិចតែប៉ុណ្ណោះចាចឹងបងប្អូនដែលបានសំណូមពរបានទេបងសំណូមពរបាទសម្លេងអូបាទសំទោសបាទនេះមិនមែនកម្មវិធីសំណូមពរបាទសម្លេងទេបាទគឺយើងសំពោតហាងពោតហាង Grand Opening បាទបងអបអូនចេះភាសាអង់គ្លេសទេ Yeah Yeah អាចToday we are a grand opening the big store. Oh yes, yes, yes. Yeah, the big shop. And you speak English? No, speak English. But Cambodia, but okay. Oh, you how you there? How you there? ខ្ញុំមកផ្លែផ្លែនេះ2នាទីរួចអើយ how you feel when you join my party tonight? No, no English, speak no speakYeah no you, you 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 I got, I got, I got got khoj bah khoj speak yeah khoj spien I say you what chol I say yo you you khane nah you yes oh you are you are the owner of cha hang cha hang I want to say cha hang eh you you ni say hang okay say with yeah okay pi tau yeah tau tau ni tup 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 tak no pi ni I say at chol yeah chol mai te ni ngai ya say ni ngai at chol yeah ngai at chol នេះមានផ្លូវផ្សេងអាចចូលបាន Yeah I want to say សោះសោះ Oh do you crazy you know stop stop យាយកុំបាទឥឡូវសំជម្រាបជូនថាតើបងប្អូនមកនេះបងប្អូនមានដឹងថាតាហាងយើងគឺជាហាងអ្វីទេបាទមានបងប្អូនដឹងទេអត់ដឹងបងអត់ដឹងអត់ដឹងបាទសុំចាក់ដៃមួយបាទអេបាទចាក់ហាងរបស់យើងនៅតែនេះគឺខ្ញុំនឹងប្រាប់បងប្អូនថ្ងៃនេះតែម្ដងបងប្អូនចាក់ដឹងទេចង់តាចាក់ដៃមួយទៀតបាទអេបាទចាក់ហាងរបស់យើងថ្ងៃនេះខ្ញុំក៏មិនតន់ទទួលព័ត៌មានដែរខ្ញុំអត់ដឹងដូចគ្នាចាបាទអត់ដឹងដូចគ្នាតែសាម្ចាស់ហាងគាត់លាក់សិនអូបាទលាក់សិនមកតាហើយបងប្អូនថ្ងៃនេះអញ្ជើញចូលរួមបងប្អូនគ្នានេះគឺមានមានលិខិតអញ្ជើញចូលរួមទេបាទអត់មានទេអត់ខ្ញុំខ្ញុំគេទៅហៅដែរមានណាហៅបាទនេះតែនេះដើរប្រាប់គេពេញភូមិគេមកតែ3នាក់ហ្នឹងបាទមានលិខិតកោះលិខិតកោះមកតែសំខាន់ជាងអញ្ជើញតែតាកោះអីគេហ្នឹងកោះសន្តិភាពកោះសន្តិភាពបាទអញ្ចឹងបានន័យថាអ្នកចិត្តខាងនៅក្នុងហាងរបស់យើងនេះគឺថាគាត់មានកម្រាស់មុខក្រាស់ល្អចា៎មានចិត្តអត់ទេមានចិត្តមានចិត្តហើយមានទឹកចិត្តគឺថាមិនអញ្ជើញគាត់មកដែរក៏គាត់មកដែរអូខេបាទហើយពួកគាត់គឺពោពេញដោយភាពថ្លៃថ្នូរនិងភាពចង់បានបាទចង់បានជីទឹកចិត្តល្អអើយល់យល់យល់បាទហើយតង់តាខ្ញុំអូបាទលោកខាងនោះគឺគោះខាងសាតែម្ដងតាខ្ញុំនេះពាក់អាវពណ៌ដូចនេះបាទគឺពិតជាស័ក្តិសមតែគេនិយាយដល់ណាទៀតគេអត់លើកអីបងប្អូនទេសាក់សានេះបាទឥឡូវសងសួរបងប្អូនមួយទៀតថាមានបងប្អូនដែលជិះចូលរួមបាទគ្នាគិតយូរមានបានហូបអីហើយនៅបាទនៅបាទរត់ដងហូបវត្តហើយឥឡូវថ្ងៃនេះមិនបាច់ទេថាមកកម្មវិធីធំអូបាទកម្មវិធីខ្ញុំខ្ញុំអញ្ចឹងបានន័យថាមិនទាន់ហូបអីទេមិនទាន់ហូបជាអាហារសម្រន់អីទេនៅអត់អត់ដល់ប្រកមិនជាលក្ខណៈប៊ូហ្វេមានបានហូបអីនៅនៅបាទចាំសុំចាក់ដៃមួយអេបាទអញ្ចឹងចង់ប្រាប់ថាខ្ញុំជាវិធីកលក៏មិនតាន់បានស៊ីដូចគ្នាបាទមិនតាន់បានស៊ីដូចគ្នាទេអត់ក៏តាន់បានស៊ីដែរបាទអញ្ចឹងគឺថាមិនដឹងថាតើពេលណាមកហូបមកដល់ទេចា៎បាទអីអុយទៀតដៃទៀតដៃមកអត់អុយស៊ីផងទៀតដៃក៏លើគេយកមកអុយស៊ីដែរព្រោះខ្ញុំអត់តាន់ស៊ីដូចគ្នាឥឡូវចង់ដឹងហាងគេនឹងហាងអីគេគេអត់ប្រាប់ទេអញ្ចឹងបងប្អូនប្រហែលជាចង់ដឹងច្រើនបាទនៅក្នុងថ្ងៃនេះអញ្ចឹងនៅពេលនេះខ្ញុំសូមណែនាំថាគាត់គឺជាម្ចាស់ហាងហើយហើយបងអូនស្រីគ្នានេះបាទបាទលោកពូឃ្លានខ្លះអេខ្ញុំតបបានអានឹងបើបានសម្បូរទឹកតែបាទខ្ញុំចាស់អញ្ចឹងខ្ញុំបានសូមជម្រាបថាកម្មវិធីរបស់យើងគឺមិនប្រកាន់ទេបងប្អូនចង់ហូបអីបងប្អូនអាចទិញដោយលុយខ្លួនឯងតែម្ដង